Đội trên đường phong. Alo, alo, ông Lưu ta. Đừng sợ bài chết ra bàn ai tê mà chết. Ơ, nâng ngay. Ê, ông này thở là la, nó thở ấy. Nâng sai chẳng bọn tí nhau ơi, nâng ngay. Bọn tí nhau ơi. Ơ, nâng ngay. Úi, sai có. Chiến. Cái bộ bấy, cứ mà cái play. Ôi, hôm nay mà không có ba bấy. Nâng ngay. Hãy chăm chừng. Tâm, nó hôm nay thì nhằm món đột lê nhá. Ô, ai sai. Chắc mình cũng đo tự đo mò, đo tự đo mò. Nên cả lấy cho bán nè. Thôi chứ mà anh chị tôi sắp đào cho đào lá tư mấy cái ba là hết gì. Ý là anh yêu bây. Vì em tư mấy cái ba nhìn tê. Bùm của anh mới nè, tôi sắp của anh nè. Ý là anh đi chăm nó, mới tôi sắp. Anh chung tôi, anh thích kết. Ôi trời, anh mọc cái này bây. Nè. Ở đây ôn, ở đây chứ. À, bởi rung sai tôi sắp đâu. Hãy khơi nhé. Ai qua này vậy phim song xa anh kia tha anh kia tha anh tha kia ngoạp cho mùi cho pí á nâng ở đây nâng ôn nâng ngay nâng ngay ở đây sống tôi á ừ à bản gì tu sẵn mùi xây ớt mùi cỏ tẹt cỏ trong đây chó nâu ở xìm sân này ớt đấy thế song xa bay chụp anh chụp nó chứ đội trên đường phong. Này, một nút sầm máy nó là ó đó. Miên ấy có chơi chạy một lấy cái này, một than nôm nê chạy một bơ. Hỏi ở đây chơi chú cái này đi. Mên à, một than tư nam mà này. Chơi chui tục thở đẹp cái này. Miên ấy mở mắt á, có chơi chạy cái này gì đây. Trộm, chẳng là ó ấy. Biết chạy bị ca sẵn lãnh thì tụi mình được máu. À, thoáng chùm lịch năng ấy. Bà anh kết tham một nút sầm máy này. Cô ta vô cầm rưu ta một nút sầm máy muốn bàn là ó. Cho ai mình ấy chạy mẹ anh đưa mình được sầm ánh môn ớt cho. Miến anh bà con chạy chạy chạy. Bà con à? Bà con đấy. Ở con bụng mạng. Ở con người ấy. Nè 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 nè. Hay trong ngọc sang xa anh ta nè. Khẽ nhảy tha miến ấy chạy chạy mình lấy cái ní ấy. Phải nhập lệch mà. Nè. Chạy mình lấy anh mùi màn. Trông. Bye bye. Trông anh đi. Ê. Ê. Bye bye. Anh ấy cái chai cái điện cao đó anh ấy. Đội trên đường phong. Đội trên đường phong. Ờ, leo. Hãy tên nè. Ồ. Mới ở với chim mật tô mà đòn. Bây giờ lâu chẳng là chạy chim mật tô rồi. Là với chim mật tô đúa. Mặc kia chim mật khan này. Ờ, hãy đá họ đó ra. Ờ, mong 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 chim tô mấy. Chim tô mấy. Nè nè. Nè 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 nè. Sụp bố, chụp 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 chụp. Bẹ mộ sân, bẹ mộ sân. Chụp chụp bẹ mộ sân. Chốp sử dụng thiết chế bóng. Tiếp mua 2 giảm tờ. Ok. 1 2 3.
ជាប់នឹងកៅទៀតពិតជាល្អមែននេះអើពិតជាក្អូបមែនណែលោកធ្វើស្អីអណែនាងគឺថាខ្ញុំឃើញកៅនេះស្អាតហើយនិយាយចឹងណែនាងទិញកៅនេះនៅណាវិញណែនាងមែនកែវរបស់ខ្ញុំណានេះកែវរបស់ខ្ញុំហ្នឹងចុះកែនេះកែវរបស់ណារាគេទៅចឹងខ្ញុំមិនដឹងដែរអូបើស្រឡាញ់កែវហ្នឹងចៅយកចាស់យាយសុំទៅធ្វើយាយវិញទេប៉ុននឹងបងថាម៉េចឈប់ជាមួយប៉ុនខ្លាំងដល់ថ្នាក់ហត់មកផ្ទះបងគ្មានអីធំដុំទេបងអើយប្រពន្ធខ្ញុំហៅខ្ញុំនិយាយត្រង់បែរដឹងស្រាប់ហើយតើមនុស្សខ្ញុំដឹងអីចេះលាក់លៀមគេបងស្រីបងតែអញ្ចឹងមនុស្សវាណាចូលចិត្តលាក់លៀមណាឯងកុំប្រកាន់វាអីណាចាំបងនេះហៅវាមកនិយាយជាមួយណាអរគុណទេបងបាយមនុស្សល្អមកដូចប្រពន្ធខ្ញុំឯងបន្តិចខឹងបន្តិចហាមឆ្ងល់អូឆ្ងល់អើហើយចុះប្រពន្ធឯងនេះហាមមិនឲ្យនិយាយរឿងអីគេទីចេះបងប្រពន្ធខ្ញុំហ្នឹងហាមខ្ញុំមិនឲ្យប្រាប់បងឯងទេពីរឿងដែលខ្ញុំឃើញបងប្រុសនេះដឹកស្រីទៅទស្សនៈហាមម៉េចដឹកស្រីចូលទស្សនៈគឺចេះតែនិយាយនេះអូនខ្ញុំមិនដឹងខ្ញុំដូចជានឹងផងជានឹងផងនេះឯងវាថៃអីណាហើយវាថៃអាឈួតនេះចាក់តាឲ្យស្អីអាពួកឯងពីរនាក់នេះដឹងហើយចាក់ភ្នាក់ចឹងណាដល់អស់សិនប្រហែល1000ដងអីទេអាចឲ្យមិនមើលមុខអញមើលមុខវាហ៎ហើយផងនៅសិនកាណាទៀតអាមែនហ្នឹងអញអស់ស៊ីនតាអាយុ16ឆ្នាំតើស្អីស្អីដឹងថាយើងអស់ស៊ីនចឹងគេលេងស្រឡាញ់មកដូចទៅតើបិចូលចាក់ចូលចាក់អូចឹងក៏ដុំឆែប
អាចយកុំចាក់អញមើលអានេះអញនៅស៊ីនផងអានេះចាក់អញរហូតអាអញនៅស៊ីនអានេះអុយពីអ្នកមកអីហ្នឹងនៅស៊ីនអុយចុះបើហួរដងឃើញបងអីទៅលេងស្រីតរហូតមិនបានដឹងខៃពួកបងអីហ្នឹងម៉ួយដងខ្ញុំតើមិនធ្វើផ្លេចអីណាអាយតោកស្អីតោលមុតលឹកកឹកបាត់ព្រើមើលឃើញនិយាយបែកនឹងម៉ួយអញ្ចឹងបាត់អញដូចវាប្រហែលមកអញខំយ៉ាក់ស៊ីនអញខំធ្វើស៊ីនដូចនឹងផងដូចនឹងផងយប់នឹងទៅមួយបងមកតើដើរលេងមួយបងមកនេះអត់ទេបងខ្ញុំមកទៅឯងម៉ែខ្ញុំនិយាយចឹងម៉ែមើលងាយខ្ញុំមែនមិនបានមកទៅអូនឯងគិតថាបងគ្មានសមត្ថភាពមែនបើសិនអូនឯងប្រងទៅមួយបងអូនឯងចង់បានអីក៏បានដែរអឺតែតកើតមែនបងមិនបានមកកើតអូនឯងគិតថាបងម្ដងអូនឯងមែនហ៎ណាយកមកយកគេបងម៉េចប៉ុណ្ណឹងទៅកើតនៅខ្ញុំសំបបងលុយណាំចង់បានបងតែខ្ញុំតើកើតមែនមិនបានមកកើតហ៎អើខ្ញុំទៅម៉េចបើបងអាយនេះខ្ញុំមកចង្អាមដូចតែគ្នាហ្នឹងដូចគ្នាក៏ទៅដែរអាយខ្ទួយបាទបើបងអាយព្រមទៅមួយខ្ញុំខ្ញុំថាមលុយបងអាយវិញអាយខំអប់ឡើង3 4ម៉ោងហើយទៅទៅហូស៊ីណាបានទៅហ្នឹងទៅហើយហើយខ្ទួយមកគុណមកអញចឹងមិនដឹងម៉េចមករៀងដូចទៅស្រីនោះផងទៅដូចនឹងផងដូចនឹងផងអូខេចឹងលោកដឹងពីអាការៈរបស់លោកណាចឹងលោកត្រូវតែវះកាត់ចឹងសូមចុះហត្ថលេខាបង់ប្រាក់មុនស្អីគេគ្រូប៉ែគាត់តែវះកាត់ទូចមួយសោះហ្នឹងដល់ថ្នាក់800មិនថ្លៃពេកទេហីមិនអីលោកបើលោកគិតថាថ្លៃខ្ញុំមានកន្លែងថោកចឹងខ្ញុំអាចណែនាំលោកទៅកន្លែងផ្សេងបានហើយ clinic នោះគឺរបស់ពួកម៉ាក់ខ្ញុំទៀតគេអាចវះកាត់ឲ្យលោកបានហើយជាពិសេសគេមិនដូចកន្លែងខ្ញុំទេគេអត់បង់ប្រាក់មុនដូចកន្លែងខ្ញុំទេដាក់ទៅដូចជាល្អដែរតែហេតុអីបានគេមិនយកលុយមុនអូគឺគេចាំទូទាត់មួយគ្រួសារសពហ្មងអីងក់វះកាត់ទេវះនេះទៅចិត្តនៅឆ្ងាយ900អីថ្លៃ100ទៀតថ្លៃទឹកមាត់មុខលុយ
ឆ្នាំផងដូចឆ្នាំផងអឺហើយវាមិនអាចអាសំឡាញ់សំស្អាងសំបាយឯងបាយចិត្តទៅមានថ្មីយើងបានសន្យាមួយគ្នាជាសម្លាញ់ស្លាប់រួមមួយគ្នាអើត្រូវហើយឥឡូវយើងបញ្ចប់ជីវិតការលេបថ្នាំពុលទៅទាំងអស់គ្នាអោចូលឡាបងងប់ងប់អស់គ្នាមកទៅចុំអញងាប់ប្រែងាប់ចុះបើដបប្រែងណាំពុលដបអញណាំម្លាំងហ្នឹងចុំអញក្បត់កែថាជាសម្លាញ់ស្លាប់រួចហីចុះឡើងគិតមើលហើយមិនសម្លាញ់ស្លាប់ហើយអញមិនសម្លាញ់រួចហើយបោកចូលគ្នាទៅវាមិនសម្លាញ់ស្លាប់រួចចុំមើលវាញ៉ៃដូចជានឹងផងដូចជានឹងផងបងអាបាទបងអាញ់ត្រូវសន្យាខ្ញុំរឿងមួយទៅណាមកណាក៏ដោយត្រូវប្រាប់គេឯងថាបងឯងមានប្រពន្ធហើយហើយឈប់ទៅអាស្លៀកពាក់ស៊ីវិល័យមើលទៅឲ្យដូចនៅលាវនឹងឈប់ហ្នឹងណាមិនចឹងអូនអូនខ្លាចស្រីផ្សេងគេមកតាក់តងបងឯងជាពិសេសគឺអូនខ្លាចឆ្លងរោគនឹងហ្មងខ្ញុំអត់ទុកចិត្តស្រីសម័យឥឡូវហ៎ mong ថាលុយជីមិនចាំអីដល់ថ្នាក់នេះពេកទេហីហេហេមិនមកបងឯងថាមិនចាំបាច់ហេចង់ធ្វើខ្លួនដូចនៅកន្លោះដាញ៉ាស្រីហ៎ប៉ណ្ណឹងមិនល្មមទេដែរចង់មកមិនទៀតឡើយហ្នឹងហេប៉ណ្ណឹងបានហើយសាយ៉ាសាតៃនោមអូនធ្វើជួសាបាត់ហើយដូចជានឹងផងដូចជានឹងផងណាហើយនៅដេកសមាសម័យហ្នឹងទៅអញដែលឃើញអ្នកជំនាញណាដេកឈឺដូចហ្នឹងទេអាហេមិនពូយីមិនពូហើយអត់ស្ដាយថៃពេទ្យទេហើយនេះដូចឈឺរាប់ឆ្នាំហ្នឹងទៅខាត់ពេលវេលាសពបែបយ៉ាងនេះគិតមិនហើយអញមើលឲ្យរហូតនេះពូមិនយល់ទេពូពូមិនមែនជាខ្ញុំបើសិនជាពូជាខ្ញុំហេសូជាខ្ញុំទៀតស្អីកន្លែងមន្ទីរពេទ្យហ្នឹងវាមានស្អីពិសេសអីតាអញសួរឲ្យមើលគិតមើលអាមិនពូនិយាយចឹងហើយពូចូលមកមិញពូអត់មានឃើញផ្លែកទេទាំងស្អាតទាំងទន់ភ្លន់សម្ដីផ្អែម
ហើយប្រកែថ្នាក់ធ្នោមយកចិត្តទុកដាក់ជាមួយខ្ញុំទៀតអាដល់សាននាងជាប៉ែតណាធម្មតាមើលថែអ្នកជំងឺជាទូនាទីរបស់ប៉ែតចឹងហើយស្អាតនេះចឹងបែបឆោលសង្ស័យគេឆ្លៃវាដឹងខ្ញុំមិនខ្វល់ថាទូនាទីឬមិនទូនាទីទេពូតែសំខាន់ខ្ញុំស្ម័គ្រចិត្តដេកឈឺឲ្យតបានជួបមុខតែគ្រូប៉ែតអាសំគីចឹងហើយដេកឈឺចឹងដល់ឲ្យដុះផ្សិតដល់អញជប់មកមើលហើយចាជុំដុះផ្សិតមែនពូជួយយ៉ាងផោពូជួយជិះនឹងផោ